ាបឋមខ្ញុំកណាសនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃគុណព្រះត្រៃរតន៍គឺពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈជាទីសក្ការៈជាទីពឹងទីរលឹកសពសពការសនមស្ការក្រាបថ្វាយបង្គំព្រះករណាគ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសជាទីសក្ការៈសូមគោរពជំរាបសួរលោកជាលោកតាមបងប្អូនពុទ្ធបរិស័ទទាំងអស់ចា៎ជាទីគោរពស្រឡាញ់រាប់អានដែលមានការសនំពរចា៎ពីបងប្អូនបាត់ឡាយសះឆ្លងចា៎សនំពរពីបងប្អូនថាពេលដែលបង្រៀនចា៎សូមឲ្យឡាយឲ្យឃើញផងក៏ពិតទៅបង្រៀនជារៀងរាល់ថ្ងៃចា៎ពីថ្ងៃច័ន្ទដល់ថ្ងៃពុទ្ធពេលម៉ោង7ដល់ម៉ោង7កន្លះ8កន្លះយប់ចា៎លើសំឡេងមូតកងខាងណាលើសំឡេងឡងវិញឡងពីអ្នកគ្រូចា៎អញ្ចឹងអត់ឡងពីអ្នកគ្រូអ្ហ៎តែបិទមូតហើយនៅត្រឡងគេរកជំរាបសួរចាបងសាទាំងអស់គ្នាទៅសួរចាអ្នកខ្ញុំសូមសម្លេងឡងខ្លាំងអ៊ីនធឺណិតទេដឹងចាគឺសម្លេងរំខានមកពីអ្នកគ្រូខាងអ្នកគ្រូលឺហ៎លឺហ៎ចាលឺអត់ចាលឺតាអ្នកគ្រូឡងឡងកុំឡងហ៎ឡងអូហើយពិបាកម្លេះលោកព្រះឥឡូវបិទមូតគ្រប់គ្នាមើលអ្នកគ្រូហៅដល់ណានឹងឆ្លើយតាបិទមូតមើលចាមូតនៅតាណាមូនចាមូតអាកន្លែងមេខោពណ៌បៃតងហ្នឹងម៉ែម៉ៃចុចលើនឹងទៅហើយវាមានសញ្ញាគូមកពីកុភីនេះគាត់ទៀតគាត់និយាយរឿងបងទៀតតែទៀតមូតនៅតាណាមូនបងបងមូតបាត់មូតមិនអីមូតផ្សាយចុចកន្លែងខាងអញ្ញាបាត់ទេបងចាបងបាត់អាកន្លែងពណ៌បៃតងហ្នឹងឲ្យវាមានបងចិត្តអាហ្នឹងទៅវាបាត់ទៅបាត់ទាំងឯងហីសុភាពកូនសោះថ្មីចាឲ្យទឹកបញ្ចោចោះឈ្មោះលឹកទី1ឲ្យចោលងឹតបែរមើលភ័ក្រត្រាំឃើញអញ្ចឹងចាណ៎ដល់ពេលបាត់មួយទៅអត់មានលឺសូរសំឡេងឡងហ្នឹងឃើញទេដល់ពេលបើកមួយលឺសូរសំឡេងឡងទាំងអស់ឥឡូវយើងកុំអោយយើងខាត់ពេលចាមេរៀនដែរខ្ញុំដាក់ឲ្យរៀនហ្នឹងសុទ្ធឲ្យកើតណាចាមិនកើតវាយឯងហ្នឹងតោះឥឡូវកូនណាជាដំបងតោះអ្នកគ្រូខ្ជិលសូត្រឲ្យកូនសូត្រចាំសូត្របិទវគ្គពេលឡាយបាទ
ាំងចណាចូលមើលឡាយតែត្រូវចូលរៀនគេសំឡេងព្រោះថ្ងៃនេះអ្នកគ្រូឡាយរសារតែមានសំណពរច្រើនឲ្យឡាយឲ្យឃើញផងអត់ដែលអនឡាញឥឡូវវណ្ណីមុនក៏បានដែររសារវណ្ណីខ្លះហានជាងតាវណ្ណីសុតមុនអង្គុយឲ្យត្រង់ខ្លួនចាចាអរគុណបើកមូតចាបើកមូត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 មកវណ្ណីបើកមូតចាចាអង្គុយឲ្យត្រង់ខ្លួនហាមឈ្ងោកក៏ឈ្ងោកពេកក៏កស្ញិចហើយតេសតតមៃយ៉ាត្រៃអីបអនអើយត្រៃអើយចត់ចាំបានដាំណាងអើយបងតំដាំផ្ដាញ
ធ្លះឡាងកកញ៉ាំទឹកទៅមកកែវទៅមុនសូតញ៉ាំទឹកហើយកំអោលកងៀងកកធ្វើកោអត់ធំឆ្ងោកអញ្ចេះក៏អត់កាដែរកណាផ្ទៀងមួយសភៅកណាឈ្ងោកវាជុចញាក់ជុចពងកោវានឹងហាមវាអត់លះល្អទេហ៎អង្គុយត្រង់ខ្លួនទៅហើយអោនកំអោនងើយកំងើយកណាងើយយើងធូរមែនប៉ុន្តែយើងអិរិយាបថយើងអត់ល្អព្រោះតែហើយចេញក្បាលដំបងឲ្យស្វាហាប់ឲ្យផ្អែមគេសាកតាមៃឲ្យម៉ាត់ម៉ាត់អក្សរាវិរុទ្ធមកលើវត្តឲ្យថ្នមតម្លាក់មកធ្ងន់បន្តិចមកគេសាកតាមៃអីស្រីស្រីប្អូនអើយបនដំណាងអើយអេអើយបងសូមផ្ដាំផ្ដាច់បើកមាត់រឿងធំនេះមកឲ្យវាលះលើកូនណៃនិថាចូលឡាប្អូនមេត្តាត្រាប្រណៃឲ្យផ្អែមថ្នមតាសំពីរបស់មកទៀតចានសំសាថ្មីឲ្យផ្អែមទៀតតែសាកតមៃអាត្រៃនិផនអបានដាំណាយបងតំដាំផ្ដាញ់សំសាថ្មីភាសាទៀតសំរឺលឿនជាងដល់តិចកុំឲ្យយឺតពេកម្លាយតែឲ្យស្វាហាប់ជាងដល់តិចម្ដងទៀតគេសាកតមៃអើយតាអីញ៉ាអើយត្រៃប្អូនអើយត្រៃអើយចូលចាំបានដាំណាយបងតំដាំផ្ដាញ់លើកូនណាអ
ះរលិបប្រកអាមកស្មូតរបស់មិញទាំងឡាយណាអើទៅក្រុមមិញឡាយគម្រៀបគាត់ចាប់មករៀបចំលឿនបរណាងម៉ងស្ទៀងកាន់ខនខនបាជើងមិញតិចតែមិនតន់ល្អហើយចាមិនតន់ល្អហើយបាន 65% ហើយនេះដែលសារតែបងប្អូនយើងនៅក្នុងក្រុមនេះច្រើនទៅអីអ្នកគ្រូឲ្យដាក់មកលម្អស់មកចាប់តែម្ដងចង់ដឹងថាតើការប្រើប្រាស់សម្លេងហ្នឹងពួកអីសម្លេងវ៉ានីច្រើនតែបាន3លម្អស់ទៅមុខទៅដូរហ្មងចាដូរតង់ឲ្យរឿងដូរបត់រឿងភ្លាវឆាវថាយើងដើរត្រង់ផ្លូវទៅទៅដល់មុខទៅរឿងហត់ទៅរឿងចង់ធ្លាក់ព្រឹសស្រែចឹងណាចាំមើលស្អែកបើមានឱកាសអ្នកគ្រូឡាយបានមុនមកបន្តិចដើម្បីឲ្យសូត្រឲ្យបានបញ្ចប់បញ្ចប់ចង់ដឹងលំនឹងសំឡេងហ្នឹងវាប្រើប្រាស់បានប៉ុណ្ណាចាបានដល់កម្រិតណាវាការវិវត្តសំឡេងរបស់យើងហ្នឹងវាឈានទៅដល់មុខហ្នឹងបានដល់កម្រិតណាអញ្ចឹងបានប្រហែល 60% ហ្នឹងនេះចាសង្ឃឹមថាស្អែក 80% ណាខាងស្អែកគឺ 100% តែម្ដងចាអ្នកក្រុងចាអរគុណតូនជាយាមចាចាតោះចន្ទថលកងងកកទៀតវគ្គចន្ទថលភ័យអើភ័យអើបាក់បណ្ដនមុនចាអ្នកកូនមុនក៏បានអ្នកកូនអីដសារមុនអត់ដែរឡាយពួកគាត់គេណេះឡាយពួកគាត់ដងឥឡូវឲ្យបងប្អូនឃើញពួកគាត់បន្តិចសិនគេសាកតាមៃតាមបញ្ញា
ញាញាំងពួងសត្វណាអើយអោយចាំរានតែពួកនេះញ័រញោមអឺអត្តបទកន្លែងហ្នឹងដូចជាមិនមែនពួកសត្វទេមនុស្សសត្វដែរដូចនេះញ័រញោមនេះតែគូនៅស្ទើរស្រែកអត់តាំងដល់ស្រេចអត់តាន់ដល់ហើយថែមទាំងលោកដាក់ចាចាអ្នកគូបើកមូត Sorry Sorry សំទោសអឺស្រេចអត់តាន់ដល់ស្រេចអត់តាន់ដល់ហើយលើកដាក់អត់តាន់ត្រូវចំណុចបើសិនជាស្រេចដល់រឿងវែងចឹងនឹងតិចបែបមនោសញ្ចេតនាចឹងនឹងតិចហើយលើកដាក់ឲ្យរឿងនេះតិចព្រោះណាចន្ទថលទៅលេងបានទៅបាន 65% ឯងបាន 65% ចេញមកដបងព្យាយាមការលើកដាក់ដែរនគរសូត្រឲ្យស្ដាប់ហ្នឹងគេកេសាហ្នឹងចេញមកឲ្យផ្អែមល្មួតស្មួតយកតែម្ដងគេសាកតមៃយៃស្រីផនអើនេះអាកន្លែងហ្នឹងអត់តន់ចេះកាច់កង់សំឡេងណាចន្ទថលបនដាំណាងអើយយេទាំងអស់គ្នាហ្នឹងបនដាំណាងអើយបងសូមផ្ដាំផ្ដាច់លើកូនអើយនិថាចូលឡាប្អូនប្រុសបាត់ហ្នឹងគឺទាំងអូនរបៀបមនុស្សបាយគ្នាកើតຕົកសំណោះសំណោកអួលអាក់សឹកសួលនៅក្នុងអារម្មណ៍ហ្នឹងអញ្ចឹងយើងត្រូវតែទាំងអូនទាំងអាយរៀបរាប់រាយរាប់គឺកំសត់យើងសូត្រតែបែបមានមនោសញ្ចេតនាមកគឺអូខេហើយតោះសំពីរបស់ម្ដងទៀតចន្ទថងគេសាកតមៃអើយវត្តកតុយចន្ទថងវត្តកតុយជិះមកគេហៅរនចង់ក្រោយសលេងខ្មោចអើយវត្តកតុយអត់អាចកបត់ចឹងឯងតោះមកទៀតគេសាកតមៃអើយស្រីអើយសំម្ដងទៀតចាប់សំឡេងអត់ត្រូវសំម្ដងទៀតសំម្ដងទៀតចន្ទថលនេះព្យាយាមស្ដាប់អញ្ចេះគេសាកន្លែងណាដែលត្រូវដកដង្ហើមកន្លែងណាមិនត្រូវដកដង្ហើមអញ្ចឹងអ្នកគ្រូអាចារ្យស្រ័យឲ្យដកដង្ហើមឲ្យស្រួលបើដង្ហើមយើងខ្លីគេសាហើយកុំបញ្ញាប់សូត្រឲ្យមួយមួយកុំបញ្ញាប់អត់បញ្ញាប់ទៅណាទេគេសាកតមៃអាយតែអ្នកគ្រូដកដង្ហើមឲ្យស្រីប្អូនអើយស្រីអើយចូលចាំ
វត្តកតុយអាសលេងខ្មោចយើងចង់ក្រោយតោះមិនសាទេកុំអត់ក្បត់តោះកេសាកតមៃអើយយេចាបនអើតលាដៃចុះតាប្អូនស្រីអើយត្រូវក្តីមរណៈអើយមកស្ទាំងកាន់សូត្រនេះសូត្ររបៀបនៅប្រឹងនៅផិតនៅភ័យមិនតន់ជឿជាក់ខ្លាចខុសខ្លាចលើខ្លាចខ្វះអញ្ញាចាចន្ទថលសំលេងព្រោះណាស់ប៉ុន្តែអត់ទាន់ចេះលើកដាក់ទេជាពិសេសអាសំលេងគេហៅសំលេងរូនចង់ក្រោយធួចង់ក្រោយនោះអាហ្នឹងចាំមើលគេសាកតមៃអើយហើយចន្ទថលក៏វាយដាច់អាហ្នឹងហើយអារបៀបយើងអស់សំលេងទៅយើងវត្តមកលើមកវត្តខ្វាច់មកស្រីបនអើយស្រីអើយចូលឲ្យចាំឃើញទេកុំឲ្យដាច់អាហ្នឹងដាច់អត់ព្រោះទេបាន 65% ចន្ទថលស្អែកសង្ឃឹមថាបាន80ណាអ្នកគ្រូពង្រៀនតែ3ថ្ងៃមកបត់ហ្នឹងអត់ឲ្យលើសពីហ្នឹងទេព្រោះបត់ហ្នឹងស្រួលធ្វើទេជាយាមបើហើយពីកាងរៀនទៅរៀនតាមអាទិត្យបានហើយបាត់នឹងរៀនតែ3ថ្ងៃបានហើយអូខេប៉ណ្ណឹងចាស់ចាំយើងថែមមកនៅពេលក្រោយយើងឆាតសម្លេងឆ្លើយឆ្លងជាមួយគ្នាទៀតឥឡូវអ្នកកូនជាបន្តមកបណ្ដាលមុនក៏បានដែរតាស់ចាំសីម៉ាច់សំបងរងមកចាស់ជាងគេម្ដាយដូចម្ដាយទុកដូចជាម្ដាយចាតាស់សំបងរងបួងសួងមកអញ្ជើញគ្រូតូចគ្រូធំគ្រូសវាគ្រូសំណំទាំងអស់មកសន្ធឹកឲ្យម៉ារ៉នឹងស្មូតឲ្យពីរោះបើកមូតបើកមូតមកលោកម្ដាយបើកមូតមកមកនឹងសើនៅបួងសួងហើយបួងសួងឯណាតភ័យទៀតកែសា
ុំបែបគេសាម្ដងទៀតឲ្យវែងបន្តិចឲ្យវែងបន្តិចឲ្យបែបកុំអោយមកកុំអីទៅវិតតបត់ដូចមនុស្សប្រុសមករបៀបរឿងមនុស្សស្រីតិចមកមនុស្សសេចក្ដីតាមនុស្សប្រុសមិនសូវមានមនុស្សសេចក្ដីតាមនុស្សស្រីយើងតែតំអងតំអែតោះឥឡូវបែបមនុស្សស្រីបន្តិចមកគេសាឲ្យផ្អែមកវែងបន្តិចមកចាអត់យកឲ្យសំសាថ្មីភាសាទៀតអត់ទៅរស់ទេដំបងត្រូវប៉ុន្តែខ្លីពេកគេសាតោះគេសាឲ្យផ្អែមបន្តិចមើលគេសាកូនតមីស្រីប្អូនណាយណែប្រុសបាត់ហើយគេបានដាំណាយបងសូមដាំអើយផ្កាញ់លើកាន់មេខាចូលអូនមេតែអើយតាប្រែណៃបងបានចំរងហើយព្រះរាជបំកំណងបានត្រឹង7ថ្ងៃ7ទេវី7ទិវីឲ្យច្បាស់អត់មានទេទេ7ទិញមនសាអេកនេះហ7ទិញវីអបអរស្រីទៅស្ដីមរណៈអើយបងស្ទាក់អើយកាន់ត្រីអើយតូននេះអើយអង្គការបងប្អូនទាំងអស់គ្នាអាចារ្យចាំនាងខ្ញុំដាក់លេខមិញភិចដាក់លេខសម្រាប់តាក់ទងតាម Telegram សម្រាប់ចុះឈ្មោះក្នុងការចូលរៀនភិចទៅមិញចាំបងរៀនចប់នឹងខ្ញុំនឹងដាក់លេខទៅតាមហ្នឹងចាតាក់ទងវិជ្ជាជីវៈការនឹងខ្ញុំចាតាមបញ្ញានក្រុមទី1នឹងខ្ញុំ155អ្នកចាច្រើនពេកទេអ្នកអស់គុណលេខក្រុមទី2ចាអើយចាំអត់មានពេលទេច្រើនពេកហើយរសារតែអនឡាញខ្ញុំមិនដាច់ឡាយទេបង្រៀនអត់ដាច់ឡាយទេឥឡូវសុបិនទៅតាមការរបស់ខ្ញុំឡាយដែរកំសំក្រុមសាំងដោយត្រវ៉ាន់បានទីទីប៉ឹងចាំនៅទៅដាក់លេខទៅតាមនឹងខ្លួនចាចាំកើតសំសັດណែអើយបងចាប៉ាក្នុងទេវតាបូនអើយសូមអូនអើយនាងតាំងចិត្តអនន្តស្មួយនេះដោយកាន់រណាបំបីបៃបំតំក្រកាហើយហាត់ថាអឺរបងអឺហេមអ
នចាំលេខខ្ញុំដាក់លេខទៅតាមនឹងណាចាចាំដាក់លេខតែកុំទៅជំនួយការរបស់អ្នកគ្រូចាត្រៃកំបានណៅយេអើយទីតាអត់ទេតៃឃុំណាត្រូវពីខ្លួនធ្វើឲ្យដៃអាយចាំឲ្យលេខទៅចាំយ៉ាងមុនគាត់ពូចូលក្នុងក្រុមចូលឈ្មោះណាចាំថាខ្លួនមេត្រីបិទអឺចាអរគុណមិនបាច់ឲ្យចប់ទេមកបណ្ដនគ្នាយើងច្រើនតបួនលបាស់អឺខ្ញុំស្ដាប់បានហើយអញ្ចឹងណាចាំមើលស្អែកបើមានឱកាសល្អឡាយមុនមកបន្តិចដើម្បីឲ្យសូត្រមួយចប់មួយចប់ចង់ដងមើលពីដងហើមលំនឹងសំឡេងតើការប្រាស់ប្រាស់សំឡេងនឹងដល់ពេលចប់ទៅវាហត់អត់វាដោតង់អត់វាឡើងរួចអត់អញ្ចឹងណាតែនេះខំខំបានទេបាន 60% មកបណ្ដនចាត្រូវក្បាលតែនៅខ្លីខ្លីកតុយព្យាយាមឲ្យបែបមនុស្សចេតនាមនុស្សស្រីបន្តិចគេសាស្រីបបដនប្រុសណាលលាស់អឿនប្រុសហ่ะគេសាកតមយយៃណែអើហើចង់ក្រោយនឹងឃើញខ្ញុំយកដកទៅហៅស្រីបអូនអើយស្រីអើចូលចាំហ្នឹងអត់លឿនពេកអត់យឺតពេកស្មូលកណាមឡាយពេកក្រោយចប់អត់ជួអារម្មណ៍អ្នកស្ដាប់ទេឆ្លងទេវាមើលពេកឃើញទេបនដាំណាងអើយកំលឿនពេកអើយបងសូមផ្ដាំផ្ដាច់នេះអាកន្លែងនេះលើកូនណែយីនិថាចូលឡាប់អកឡៃនេះយើងចង់ដាច់ខ្ចល់អញ្ចឹងណាដូចយើងទាំងអូនទាំងឯងសូមយកកូនទៅផ្ដាំនឹងប្អូនអញ្ចឹងណាទៅផ្ញើនឹងប្អូនស្រីមើលថែអញ្ចឹងទៅយើងរបៀបដូចចង់ដាច់ខ្ចល់យើងអួតអាក់ដែលយើងព្រាត់ពីកូនចឹងហ្នឹងតើយើងយកមនោសញ្ចេតនាអញ្ចឹងថាយើងជាម្ដាយទៅពេលព្រាត់ប្រាស់កូនដឹងថាខ្លួនមនុស្សទេទៅផ្ដាំផ្ញើនឹងប្អូនស្រីតើវាយ៉ាងណាអញ្ចឹងយើងយកកឡៃហ្នឹងមកដាក់នឹងបត់ហ្នឹងមកលើកូនណែអ៊ីនេថាចូលឡាប់អូយទាំងអូនទាំងឯងប្រុសណាស់បាន 60% ហើយចាំមើលស្អែកសង្ឃឹមថាបាន 80% ទាំងអស់គ្នាណាចាំមើលស្អែកវគ្គប្រឡងប្រជែងចាចាស្អែកវគ្គប្រឡងប្រជែងហើយហើយស្អីគេចេញពិតប៉ោងអីសម្បំហ្នឹងនោះអញ្ចឹងថ្ងៃហ្នឹងមួយអាទិត្យហ្នឹងយើងត្រូវរៀនបីឲ្យអស់មួយបត់ដល់មួយអាទិត្យហ្នឹងតោះសេមួយចេះតោះកុំខ្មាស់គេអីមានណាកាត់មកចេះទេធ្វើម៉េចចាធ្វើម៉េចយើងកាត់មកអីគេចន្ទល់ចាមកជួងខាតចាំបាច់ដល់ពេលឡើងជ្រុញបើអ្នកគាត់ដែរហើយអ្នកគូឡាយហ្នឹងបាច់បាក់មុខអេបាក់មុខស្អីអ្នកណាកាត់មកចេះដែរមិនរៀននោះសេម៉ាញ់គ្មានណាចេះខ្លាំងជាងណានោះទេត្រូវតែរៀនត្រូវតែចេះគ្រប់គ្នានេះទៅលេងចាញ់ឡើចូលទូលខានវិញឡើយអេនិយាយលេងប៉ុណ្ណឹងឯងសុខលេងចង់ចេញហើយហេចាំជិះប្រទេសផ្ដាស់មែនស្រីមាញ់អេដល់ថ្នាក់រត់ត្រង់ផងអីមិនធោះអី
អីហេតុអីបានជាឯងចាំបាច់ញាត់អំត្រង់ទៅវិញណាហេតុអីតែប៉ះសុទ្ធទៅណាគេសាកតមៃយាស្រីបនអើយស្រីអើយចូលចាំបានដល់ណាបងសូមផ្ដាំផ្ដាច់លើកូននិថាចូលបូនមេត្តាត្រាប្របងបានចំឡងអើយរារីចបត់កំណត់បានត្រឹម7ថ្ងៃខោហើយសិនមក7ខោខោហើយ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  no ចាលេសាតើតន់ចាប់វាអត់តន់បានសិមកចាប់វាអត់តន់បានទេចាបងបានចំឡងអើយឃើញមកវាព្រះរាជបុត្រកំណត់បានត្រឹម7ថ្ងៃអើយ7តិអវិណាប្អូនអើយស្រីអើយត្រូវក្តីមរណៈអើយតោះសាមីម្ដងទៀតគេសាតាសិមិចម្ដងទៀតគេសេវាស្លូចាម្ដងទៀតកូនតាម្ដងទៀតគេសាគេសាកតមយយសិមិចអត់មានអើយឯគេសាកតមយយហេហេតាហេអត់មានអើយត្មងទៀតភ្លៀងតាកេសាកតមៃអើយតកតតត្រូវក្លាហានណាស់តមានណាកាលមកដល់អត់រីទេតកេសាកតមៃអើយចាស្រីបនអើយស្រីអើយចូលចាំអនដំណាបងសូមផ្ដាំផ្ដាច់ដកូននិថាចូលបូ
ាំងរាជបុត្រកំណត់តាកំណត់បានត្រឹមតាព្រះយកទំព្រះព្រះតាសត្វសត្វកូនព្រះរាជបុត្រអត់ថើអ្នកគូចាប់អត់ថើអត់តាន់បានអូខេបើចាប់មិនតាន់បានចាំឡងអើយព្រះរាជបុត្រកំណត់បានព្រះប្រាំពីរថ្ងៃប្រាំពីរទិវាណាប្អូនអើយស្រីអើយត្រូវក្តីតោះអូខេសិមាច់ចាំលោកគ្រូបង្រៀនចាំលោកគ្រូបង្រៀនគូខាងបរិញ្ញាបត្រគូនៅក្រៅម៉ោងយើងណាក៏ចាប់អត់តង់បានទេចាំលោកគ្រូវឹកហាត់ខាងក្រៅម៉ោងយើងទៀតតោះឥឡូវសិតងចាំឲ្យសុភិបចង់ក្រោយណាអេហេតុអីបាត់ជាឯងភ័យយ៉ាងនេះហ៎ក្រំទៅហៅឈ្មោះភ្លាមបោកពូភ្លាមហ៎សិតងអើលើតិចតោះណាអើលើតិចសលេងអត់លើទេនេះគ្រូបើកអរអស់លេងបើកអស់លើដើម្បីកំពុងអឡែបងប្អូនយើងលើផងបើកអត់សូវលើសំលេងណាចាគ្រូបើកមុតបើកសំលេងឡើងអស់លេងហើយពូនឡាយទៅដើម្បីបងប្អូនយើងចាអឹមចង់រៀនដែរចាចាំនឹងខ្ញុំដាក់លេខទៅក្នុងហ្នឹងណាមិញភ្លេចដាក់លេខទៅចាំបាត់ឡាយខ្ញុំដាក់លេខតាក់តងទៅជំនួយការបោះអឺនឹងខ្ញុំដើម្បីចុះឈ្មោះចូលរៀនណាចាហើយច្មាប់ពីទូលឺកូនលឺអើលឺឯតោះតើកូនគ្រូលឺកូននិយាយអត់ចាលឺហើយគេតាមអីអើយមែនព្រោះសាប់ចិត្តមាត់តិចទៅអីបងអើយកតាំងសិតងសាថ្មីភាសាទៀតចាប់សំឡេងភាសាទៀតតាំងណាចាប់អត់ត្រូវកំភៃកំភៃណាគេសាកោតំអីយ៉ាអើយត្រៃបងអើយត្រៃអើយចោចាំបនដាំណាអើយបងចូលផ្ដាំផ្ដាច់លើកនិថាចូលបូនមេតាងអើយប្រាប់រនៃបងបានចំឡងអើយ
រីជបតកំណត់បាទត្រឹម7ថ្ងៃប្រាំពីរអ៊ីទីងវីយាណាបងស្រីត្រូវក្តីមរណងអើយមកស្ទាំងកាត់អរិនបានចារិនបានមិញហ្នឹងក៏ភ្លេចដាក់លេខដើម្បីទំនាក់ទំនងតាម Telegram ចុះឈ្មោះចូលរៀនអញ្ចឹងចាអធិស្ឋានចាំពេលដែលចប់នឹងខ្ញុំដាក់ឈ្មោះដាក់លេខហ្នឹងចាអងចាណាងពងហាក់រាតាំងបានថ្វាយថ្វាត់នៅអើយនាមថាសិទ្ធធនតាមបញ្ញត្តិអ្នកញ៉ាំងពួងសត្វនេះអើយចំរើនអាយបុត្រយើងនេះញ៉ៃអើយនៅអង្បានត្រាងដឹងសពត្រប់សាំងដោយក៏បានបានជីទីពឹងដល់គេច្រើនចម្រើនសពសពមែនមនុស្សទេវតាចាសាធុសាធុខនបាបានចាបាន70បាន 75% 75% នៅក្រោយណខនបាចាខនបាបាន 75%ខនបាខ្លាំងល្អចាឡើងដល់គ្រាន់តែស្ទើរបន្តិចទេចាអញ្ចឹងសង្ឃឹមថាស្អែកបានខ្លាំងជាងហ្នឹងណាព្រោះបត់មកបត់នេះដាក់ឲ្យរៀនតែ3ថ្ងៃទេឲ្យច្រើនពេកទេយូហ៎ចាអញ្ចឹងមិនបាច់សាកម្ដងទៀតទេអូខេហើយចាឥឡូវសុភាពធ្វើបាននៅកូនសុភាពចាកូនថ្មីចាប់អត់តបាននេះអ្ហ៎អត់លឺបើកមូតបើកមូតក៏បើកមូតចាជ្រាបសួរចាចាអរគុណចាប់អត់តបានអ្ហ៎ខ្ញុំប្រហែលចាប់អត់តបានទេអ្នកគ្រូអត់តទៀតបើចាប់អត់តបានទេចាំចូលបង្រៀនក្រៅម៉ោងចាំលោកគ្រូចូលបង្រៀនក្រៅម៉ោងណាចាំបတ်ឡាយបတ်វគ្គនឹងចូលមកហាត់តខ្លួនក៏បានឬក៏នៅក្នុងក្រុមនឹងចូលស្ដាប់ពួកអស់គ្នាហើយសូត្រមកខុសក៏ដោយត្រូវក៏ដោយគឺត្រូវតែបញ្ចេញចាដើម្បីដឹងថា
កម្រិតរបស់យើងបានប៉ុណ្ណាហើយអត់បាច់ខ្លាចខ្មាស់គេទេកុំខ្មាស់យើងរៀនអ្ហ្មេចគេហៅថារៀនបើចេះរៀនធ្វើអីព្រោះតែមិនចេះនឹងបានរៀនខុសក៏ដោយត្រូវក៏ដោយសូត្រមកដើម្បីឲ្យអ្នកគ្រូស្ដាប់នៅក្នុងហ្នឹងចាអញ្ចឹងចាំចូលបង្រៀនគួរនៅក្រៅម៉ោងយើងឡាយហ្នឹងបងលីណាបងលីណាសូត្របត់អីគូលីណាជំរាបសួរអ្នកគ្រូអើយអត់តាន់មានមេផងអើយសេវហើយតែតាន់បានយកទៅកូពីអ្ហ៎អ្នកគ្រូអញ្ចឹងអត់តាន់បានចាចាហើយណាមួយទីអត់តាន់ហ៊ានសូត្រអត់ចេះដូចអ្នកគ្រូដឹងហើយដូចភ័យភ័យដូចតែសាងមើលអត់តែសូត្រផងហើយអីកុំភ័យឥឡូវចេះទៅចាំមើលចូលក្រៅមកប្រព័ន្ធសេម៉ុចប្រព័ន្ធសុភីបែរនឹងលីណាបងលីណាអត់ឃើញសូតសោះហ្មងនេះតាំងចុះឈ្មោះថ្មីថ្មីអត់ដាក់នេះគ្រូដាក់ឈ្មោះខ្ញុំចូលរៀនផងចាំចូលទៅក្នុងចាំមើលស្អែកមើលអ្នកគ្រូអត់ស្អែកទេបាត់ line នេះគឺត្រូវឲ្យសូតហើយបាត់ line នេះគឺសូតហើយមិនមកទេភ្ជាប់នៅក្នុងក្រុមហើយ Facebook ហ៎ចាំខ្ញុំថាសូតសាក់មើលស្ដាប់ហ្នឹងគេអត់ហ៊ានខ្លាចគេសាក់មកបាត់ដឹងអឺមិនសាក់ដឹងទេតើសាក់អញ្ចឹងណាចាហ្នឹងហើយចាអ្នកគ្រូដូចអ្នកគ្រូមានប្រសាសន៍អញ្ចឹងបើសិនជាបើយើងអត់បច្ចេកទេយើងអត់ដឹងថាសមត្ថភាពយើងបានប៉ុណ្ណាអញ្ចឹងដឹងតែយើងត្រូវដឹងបច្ចេកទេចាគេខំថាតែយើងដឹងចាទីណាណាដូនឌីណាសំលេងល្អចាចាជំរឺឲ្យគាត់សូត្រដូនអញជាតសាទៅលឺសំលេងកងខ្លាំងហើយសុខាសូត្របន្តិចណាសុខាតាមវត្តនេះតាមយកទៅចាក់កាយទៅដាក់តាមអញ្ចឹងអត់អីទេឥឡូវប៉ុណ្ណឹងចាស់ណាលើយើងលើសមកហើយចាំបង្រៀនក្រៅម៉ោងនៅគ្រូបង្រៀនក្រៅម៉ោងទៀតណាចាកូនសំអឿនចាំមើលពពាក្យតាមកូនសំអឿនចង់ជា Facebook វិញយើងបង្រៀនទៅតាមគ្រប់តខ្លួនអ្នកគ្រូស្មោសិនអ្នកគ្រូពងអនឡាញអ្នកគ្រូស្មោសិនផ្សេងផ្សេងចាំលើប៉ុណ្ណឹងសំខាន់ណាគ្រប់ទីទាំងអស់គ្នាចូលឡាយចាភិចដាក់លេខទូរស័ព្ទនៅក្នុងហ្នឹងបងប្អូនចាឥឡូវនឹងខ្ញុំស្មូតធម្មទីមកបត់បត់អីរនឹកសិនចាបងប្អូនអាចសនំពណ៌បានណាចាចង់ស្មូតអំពីគុណមេដាបេដាមកបត់ចានោះសេរ៉តធ្វើខ្លួនសេរ៉តរៀបចំងូតទឹកហើយនៅឲ្យមកស្មូតរបត់មកឡាយសេរ៉តធ្វើខ្លួនសេរ៉តរៀបចំងូតទឹកហើយនៅ
សំបត់ចិត្តអើយចិត្តឯងចិត្តអើយចិត្តឯងហ៎ចាឥឡូវដាក់ពី3របស់ជូនណាចាឈប់ឈប់ឈប់ទៅមើលអត្ថបទសិនឥឡូវឃើញហើយចិត្តអើយចិត្តអើយកាកាត់មកអើយគ្មានដែរនាំយកអ្វីមកសោះមកដាច់ចេះហួងហើនឹងឃើញគ្រប់របស់ងៃសត្វតាអ្នកវ័យសល់នៅក្រៅពីធពេលចិត្តរលត់ណវ័យអវ័យក៏រលាយបន្តសមអនុមោទនាណាជួយពីរបស់ចង់ជ្រុះសម្បត្តិគួរអសរចិត្តអណត្តមកមួយបាត់មកបាត់នោះដូចជាខានសោតយូរដែរនេះចាខ្ញុំចង់ចេះអឺណាស់អ្នកគ្រូតែដង្ហើមខ្ញុំថប់ថប់ហើយឆាប់ហត់ប្រហែលជាអត់ទាន់ចេះប្រើទេដឹងចាអឺកាប់ទៅដង្ហើមដូចជាមិនខូគ្នាកណមិនហូគ្នាមកទេចម្រើនពសម្បើកាកូននៅតូចធ្លាប់តែស្ដាប់ក្នុង YouTube មិនដែលឃើញស្ដាប់ផ្ទាល់ទេអឺកណបាត់ហ្នឹងកាប់ទៅអឺដេញកាប់ទៅដង្ហើមមិនហូគ្នាប្រមាណទេតោះតែសូត្រឲ្យនឹងខ្ញុំស្ដាប់សិនបានដឹងចាំនឹងខ្ញុំដាក់លេខ Telegram នៅក្នុងហ្នឹងណាចាហើយចាំសូត្រផ្ទាល់កណាដូចតែក្នុង YouTube ដែរព្រះអង្គកណាឥឡូវកណាសូត្រពីរបស់ប្រកេនណាកាលកូននៅតូចម៉ែងូតទឹកអើយខ្ញុំឥឡូវកូនធំកូនងូតទឹកឲ្យម៉ែ
ញ្ចកចំណៃបៃបំថ្នមថាតបគុណណែកុំឲ្យមានកម្មមានពីកូនស្រណោះងាប្រលប់ម៉ែអើយម៉ែអើយផ្កាយព្រាតកូនស្រណោះអាត្រីម៉ែអើយផ្កាយចំអរលោកឪពុកលោកមានគុណធំកូនស្រែកងើយកូនយំអើយឲ្យលោកខានសម្រានកណាសមអនុមោទនាប៉ុណ្ណឹងចឹងសំរិនផងអ្នកគ្រូមេបៈឈុកសោកណាតាំងពីថ្ងៃនាំកូនសិស្ស4 10អ្នកស្លៀកឈុតសទៅស្មូតប្រសពសម្ដេចទេពវងមកតាំងពីថ្ងៃហ្នឹងមកគេហៅតែក្រុមបៈពៅឈុកសបៈឈុកសបៈឈុកសមេបៈសាន់សេពៅចាក់ឈ្មោះលហូលំចាក់ប៊ុននេះកណាអេណារស់មកឆ្លងឆ្លើយជាមួយលោកចាក់ប៊ុននេះឥឡូវអមមិនថាស្មូតអីមិននេះគុណម្ដាយមិនចង់ផ្លោះភ្លេចថាបងប្អូននេះឥឡូវនោះដូចជាតែចាំភ្លេចចាំច្រើនចាស់ហើយណាអើយឥឡូវដូចជារឿងឡាយជិះជិះមួយម៉ោងឥឡូវប៉ុណ្ណឹងចាប់បងប្អូនណាចាំស្អែកទៀតណាចាំបន្តចាំស្អែកនឹងខ្ញុំឡាយម្សាទៀតណាចាអេសាទៅចូលទៅពួកខាត់ពួកគាត់បន្តិចពួកគាត់ចាប់បត់អត់តាន់បានចាមិននេះថាស្មូតនៅគុណម្ដាយមកបត់ឥឡូវចាស់ចាស់ឡាយប៉ុណ្ណឹងចាស់បងប្អូនទាំងអស់គ្នាឥឡូវមុននឹងចប់សូមសូត្របទពុទ្ធកិច្ច5យ៉ាងរបស់ព្រះសម្មាសម្ពុទ្ធបន្តិចមកបទចុងក្រោយណាទេរៀបចំឲ្យប៉ុន្តែតែភ្លេចសាធុកណាអេណៃណា
ក៏ប៉ុន្តែពេលខ្លះយើងរៀនសិក្សាចាំដែរដល់ពេលជាទម្លាប់មើលសភៅទៅវាចេះតែអត់បានមើលវាចេះតែមិនទុកចិត្តក៏ប៉ុន្តែបាត់ខ្លះតើយើងចាំហើយតើយើងលះតើយើងមិនបាច់មើលអញ្ចឹងប៉ុណ្ណឹងចាស់បងប្អូនទាំងអស់គ្នាសូមប្រគេនបានលោកម្ចាស់គ្រប់ព្រះអង្គបងប្អូនពុទ្ធបរិស័ទអរយេលោកតាទាំងអស់ចាសូមទទួលបាននូវសេចក្តីសុខចម្រុងចម្រើនចាអឹមសូមឲ្យមានសម្លេងពិរោះក្នុងព្រះធម៌ទាំងអស់គ្នាទេណាប៉ុណ្ណឹងចុះនមស្ការក្រឹតស្វ័យបង្គំលេនិងសូមគោរពលាទាំងអស់គ្នាចា